យើងចូលដល់ព័ត៌មានថ្មីបាទព័ត៌មានថ្មីថ្មីនេះបាញ់បោះទៀតហ៎វាពាក់ព័ន្ធនឹងករណីបាញ់បោះដែរបាទវាពាក់ព័ន្ធនឹងរឿងចូលដល់ក្នុងគោលភូមិឃុំមានសុវត្ថិភាពគោលការណ៍មានសុវត្ថិភាពណាបាទឬភូមិឃុំមានសុវត្ថិភាពបាទភូមិឃុំមានសុវត្ថិភាពបាយជាសវត្ថិកិច្ចមួយចំនួនគាត់មិនអនុវត្តបទជានឹងទេបាទអានេះគឺជាបទជារបស់ក្រសួងមហាផ្ទៃដាក់ទៅណាបាទបាទភូមិឃុំមានសុវត្ថិភាពអញ្ចឹងបាយថាភូមិឃុំមានសុវត្ថិភាពគឺថាបង្ក្រាបលបែងស៊ីសងបើឲ្យមានគ្រឿងញៀនកុំឲ្យមានការបាញ់បោះកុំឲ្យមានអំពើជួញដូរឆក់ប្លន់បាទបាទប៉ុន្តែមានមន្ត្រីម្នាក់ហ្នឹងគាត់អត់មានទៅអនុវត្តបង្ក្រាបណាគាត់ចូលរួមលេងបាទគាត់ចូលរួមលេងលបែងហើយបើគាត់ចូលរួមលេងលបែងទំនងប្រហែលជាគាត់អាចមានប្រយោជន៍ក្នុងដែរតាមមើលទៅគាត់លេងរាល់ថ្ងៃបាទបាទជាគាត់គាត់និយាយប្រាប់ថាលោក PM ហ្នឹងគាត់លេងរាល់ថ្ងៃហ្នឹងបាទបាទបាទអញ្ចឹងខ្ញុំសូមជូនរឿងនេះចំណងជើងគេដាក់ថា PM ស្នាក់ការ225បាទចូលចិត្តលេងលបែងអាយ៉ាគេដាក់មេ PM បាទស្នាក់ការ225ចូលចិត្តលេងលបែងថាមិនចេះសមត្ថកិច្ចជាអ្នកបង្ក្រាបលបែងតែគាត់ចូលចិត្តលេងលបែងហើយគាត់បើកឡានចូលទៅក្នុងវងលបែងនេះលេងទៀតអូនេះបាទនេះបាទបរិវេណនៅក្នុងលបែងជុលមុនអូយលោកបាទនេះនៅខេត្តកំពង់ធំបាទហើយពាក់អាវទៀតបាទហើយដល់ពេលអញ្ចឹងគេដាក់ថាលោករីវណ្ណរិទ្ធមេស្នាក់ការសន្តិសុខ225ត្រូវបានគេដឹងថាជាមនុស្សចូលចិត្តលេងលបែងនិងញៀនលបែងជុលមុនបាទចូលចិត្តហើយញៀនទៀតអ្នកអាចចូលចិត្តមិនសូវប្រមាណទេណាអាញៀនណាបាទញៀនខ្លាំងណាជាក់ស្ដែងកាលពីដើមខែឧសភាកន្លងមកនេះកម្លាំងស្នងការនគរបាលខេត្តកំពង់ធំបានចុះមកក្រាបវងលបែងស៊ីសងជុលមន់វាអាប៉ោងមួយកន្លែងនៅភូមិខោសឃុំទំរីងស្រុកសណ្ដាន់ខេត្តកំពង់ធំបាទដោយរកឃើញឡានរបស់លោកនៅក្នុងវងលបែងនោះផងដែរបាទឡានរបស់លោកមេ PM ហេក៏លោកគាត់ក៏លោកបងប្អូនគាត់ឆេឡានគាត់ទៅទេហេដឹងច្បាស់មិនដឹងច្បាស់គេស្គាល់តែលេខទៀតបាទបាទនៅក្នុងបក្រាបនោះសមត្ថកិច្ចបានរឹបអូសម៉ូតូ60គ្រឿងអូអ្នកលេងមិនតិចទេណាអត់បានរឹបអូសឡានមិនបានឡានមិនតែអត់ទេអត់គ្រឿងសម្ភារៈលបែងបាទមួយចំនួនបាទមេលបែងចំនួន5នាក់អាយ៉ាមេបនចំនួន5គ្រឿងមកចេះចាអត់ទេអើមានន័យថាមេលបែងហ្នឹងហើយបាទមេបនលបែងបាទបាទហើយអញ្ចឹងនៅក្នុងនោះក៏មានឡានលោកមេសាខាហ្នឹងដែរគឺឡានរបស់គាត់ម៉ាក់ Super Trooper ពាក់ស្លាកលេខ KOMO បាទបាទគេមិនដាក់លេខឲ្យចំគេដាក់ពាក់ឡាកលេខ KOMO ឯ KOMO ហ្នឹងនៅឡានហ្នឹងហ្នឹងមែនឯឡានផ្សេងឯឡានផ្សេងឯបាទបាទអញ្ចឹងបានថាលបែងនោះគឺលោកមេ PM គាត់លោកមេស្នាក់ការគាត់ចូលទៅរាល់ថ្ងៃប៉ុន្តែមិនដឹងជាគាត់ចូលទៅស៊ើបអង្កេតឬយ៉ាងម៉េចទេយើងមិនដឹងទេណាឥឡូវជាងចាត់ទុកគាត់ថាចូលស៊ើបអង្កេតឥឡូវមិនខ្ញុំខ្ញុំថាគាត់ចូលស៊ើបអង្កេតចុះហ្នឹងហើយបើសិនជាដឹងហើយលោកខលចូលទៅចូលស៊ើបអង្កេតកុំយូរពេកកុំចូលស៊ើបអង្កេតរាប់ឆ្នាំអញ្ចឹងហ៎បែនេះសម្រាប់ហើយចេះនគរបាលគេតែមកក្រាបគាត់អីគាត់ស៊ើបអង្កេតរហូតបាទតែវិជាប្រវត្តិហើយនឹងនៅនគរថាគាត់មកលេងរាល់ថ្ងៃបាទអញ្ចឹងហើយនេះបានន័យថាលោកមេលោក PM មិនបានគោរពគោលការណ៍ភូមិឃុំមានសមត្ថភាពទេបាទអញ្ចឹងក្នុងនាមយើងជាសមាជិកគួរណាស់ដែលបើមិនលេងបើមិនមកក្រាបក៏កុំលេងក៏កុំចូលទៅបាទនឹងល្អប៉ុន្តែនេះមិនមកក្រាបហើយបែរទៅលេងទៀតបាទខ្ញុំក្នុងនាមទូធានអឹមតាគេផ្ដល់ព័ត៌មានមកមិនផ្សាយអញ្ចឹងហើយប៉ុន្តែទស្សនវិជ្ជាគឺជាក់ស្ដែងគឺអញ្ចឹងមែនគឺអញ្ចឹងមែនអញ្ចឹងបើសិនបើលោកខាំខ្ញុំទឹកចូលម្ដងនឹងសោះហ្នឹងក៏បកស្រាយមកអត់អីទេតែខ្ញុំទឹកចូលមកម្ដងចង់គេចាប់មកហ្នឹងហើយអញ្ចឹងអរគុណច្រើនសមត្ថកិច្ចនគរបាលដែលមានចំណាត់ការដើម្បីពង្រឹងនៅគោលការណ៍ភូមិឃុំមានសុវត្ថិភាពបាទរបស់រាជរដ្ឋាភិបាលព្រោះគោលការណ៍នេះសម្ដេចកាឡាហោបានដាក់ចេញទៅបាទគឺយើងចង់ឲ្យភូមិឃុំមានសុវត្ថិភាពក៏បានដែរថានៅតំបន់ទាំងអស់ហ្នឹងកុំឲ្យមានគ្រឿងញៀនកុំឲ្យមានលបែងកុំឲ្យមានអំពើឆក់ប្លន់ចាប់រំលោភលក់គ្រឿងញៀនអីអញ្ចឹងទៅបាទប៉ុន្តែលោក PM នេះគាត់ដើរផ្ទុយបន្តិចហើយបាទសូមលោកកែតម្រូវឡើងវិញបើសិនកែនិយាយសិនកែក៏តងគាត់ខមមិនមកគាត់ថាអ្នកកសែតក៏អាចមានសិទ្ធចូលសិនកែដែរបាទមិនគាត់ថាម៉េចអ្នកកសែតខ្លះក៏ធ្លាប់ចូលកន្លែង
บอนไส้ดำใบเสิมเกตได้บ้าเทียบปัดยังยังโจลแต่เสิมเกตยังแต่โจลแต่ดังกาปัดปัดแต่นี่มันเสิมเกตมาดองก็เสิมเกตแบบชนะไหมปัดแต่บนเนี่ยแซดโจลแต่เสิมเกตจับเชือโจลแต่มาดองไงเติมรองโจลแต่มาดองนั่งធ្វើចលនាដូចគេអញ្ចឹងលីលីល្បែងលីល្បែងគេអាចអីធ្វើអីផ្សេងផ្សេងគេអាចជឿដូចគ្នាដើម្បីឲ្យគេដឹងថាយើងអ្នកលេងបាទបាទឲ្យគេសង្ស័យថាយើងអ្នកខ្សែអញ្ចឹងមកថាចូលម្ដងម្ដងចូលម្ដងហ្នឹងហើយលេងចូលសិនរាប់ខែអីនោះយ៉ាងម៉េចទេសិមកែដល់ណាទៀតបាទសិមកែគាត់យកលំដាប់គាត់ចង់ស្គាល់ឈ្មោះមន់បងគាត់ចង់ស្គាល់ឈ្មោះមន់ដែរហើយអាមន់ឈ្មោះអីគេគេបាក់គាត់សឹមកែយូបាទហ្នឹងហើយប៉ុន្តែបើសម្រាប់អ្នកខ្សែវិញចូលសឹមកែតែម៉ោង2ម៉ោងឯងបាទទៅចេញម៉ោង4ហើយសួរដឹងការពិតហើយ